អរេជួបគ្នាម្ដងទៀតហើយជាមួយនឹង Channel Kevin KH តារកបានហើយអ្នកដែលចង់បានសក់វែងភ្លឺរលោងត្រង់ដូចសរសៃសូត្រនឹងคล้ายទៅជាការពេតតាអូខេយើងនឹងតាមដានទាំងអស់គ្នាតែវិធីសាស្ត្រហ្នឹងគេធ្វើដោយរបៀបណាក្តីសុបិនចង់បានសក់វែងភ្លឺរលោងត្រង់ដូចសរសៃសូត្រនឹងคล้ายទៅជាការពេតដោយសាររូបមន្តមួយនេះដំណឹងល្អសម្រាប់មេតមេនារីដែលតែងតែប្រាថ្នាចង់បានសរសៃសក់ស្អាតដែលពិបាកដែលលេងពិបាកធៀបហើយឥឡូវនេះយើងមានវិធីសាស្ត្រធម្មជាតិម្យ៉ាងអាចជួយឲ្យសក់ភ្លឺរលោងត្រង់ហើយស្រស់ស្អាតដូចសរសៃសូត្រយ៉ាងឆាប់រហ័សតើតើវិធីសាស្ត្រហ្នឹងរួចបែបម៉េចតើយើងទៅទស្សនាទាំងអស់គ្នាវិធីសាស្ត្រនេះមានបង្ហាញដោយខាងក្រោមនេះតោះតាមដានទាំងអស់គ្នាគ្រឿងផ្សំត្រូវការមានដូចជាតោះទឹកដោះគោជូរកន្លះចានគោមនេះទឹកដោះគោជូរកន្លះចានគោមក្រូចឆ្មាមួយផ្លែយ៉ាក្រូចឆ្មាមួយផ្លែសុតមួយគ្រាប់យ៉ាសុតមួយគ្រាប់ការអនុវត្តចាក់សុតចូលក្នុងចាក់សុតចូលទៅដោះគោជូបន្ទាប់មករួចច្របាច់ក្រូចឆ្មាដាក់ចូលហើយច្របល់គ្រឿងផ្សំទាំងអស់បញ្ចូលគ្នាឲ្យសព្វអូខេច្របល់វាលាយវាចូលគ្នាឲ្យសព្វនេះយើងនឹងបានបែបនេះលាបនឹងម៉ាសាសៈរបស់អ្នកឲ្យសព្វទុកក្នុងរយៈពេល2ម៉ោងរួចលាងសម្អាតនឹងសាប៊ូកក់សក់និងសាប៊ូអាប់សក់អូខេប្រើវាឲ្យបានមួយដងក្នុងមួយសប្តាហ៍ឲ្យបានម្ដងក្នុងមួយសប្តាហ៍បានតាអូខេប៉ុណ្ណឹងហើយអរគុណចាំចំពោះការទេសនាវីដេអូមួយនេះ